យញាក់សាច់ញាក់សាច់នឹងទម្រង់លេងរបស់ប៉ារីសហើយអាចយកឈ្នះទៅលើអ៊ីនទ័រមីឡែន5ទល់នឹង0អីល្អល្អយ៉ាងនេះហើយខ្ញុំទូទាយថាប៉ារីសនឹងចាញ់អ៊ីនទ័រមីឡែន1-0ប៉ុន្តែមានឯណា បាទការទូទាយរបស់ខ្ញុំគឺថាខុសស្រឡះតែហ្មងល្អមែនទែនបាទសម្រាប់ប៉ារីសបាទការលើកពានជាលើកដំបូងបាទសម្រាប់ UEFA Champions League ជាប្រវត្តិសាស្ត្រថ្មីដែលប៉ារីសធ្វើបាន បាទសម្រាប់រដូវកាលឆ្នាំ2024 2025អស្ចារ្យណាស់ Inter Milan មករកតែមួយគ្រាប់ក៏មិនបានផងអីសុំសរសើរល្អល្អមែនល្អមែនបងប្អូនខ្ញុំថាអ៊ីតាលីបើមកពីអ៊ីតាលីដូច Inter Milan ដូចអីហ្នឹងគឺខ្លាំងណាស់អាប្រព័ន្ធការពារហ្នឹងណាសុំសរសើរប្រព័ន្ធការពាររបស់ក្រុមបាល់ទាត់ដែលមកពីអ៊ីតាលីប៉ុន្តែដល់ពេលមកជួបប៉ារីសភ្លឺភ្នែកបាទភ្លឺភ្នែកសូមសរសើរប៉ារីសធ្វើបានល្អល្អល្អពេកហើយបងប្អូនហើយ5-0នៅក្នុងវគ្គផ្ដាច់ព្រាត់ UEFA Champions League មិនងាយមានក្រុមណាធ្វើបានទេតែប៉ារីសធ្វើបានអញ្ចឹងអបអរសាទរបាទទៅដល់ប៉ារីសដែលបានក្រងជើងឯកជាលើកដំបូងនៅក្នុងប្រវត្តិសាស្ត្រក្លឹបបាទ Champions League ហើយក៏សូមចូលរួមសោកស្ដាយ